ជាបន្តមកកាន់ការប្រកួតកិច្ចសម្បត្តិដណ្ដប់ប្រាក់លៀនពី Freshie Winner បាយអារំខែជុំនឹងសបាយអាទាំងចាស់ទាំងក្មេងជុំគ្នានៅតាមតាមភូមិទឹកផ្លែឈើ Freshie ពី Freshie ប៉ិត 100% ជាទី1មានឈ្មោះថាហាមងាកក្រោយតាវាប៉ៅតាប៉ៅចាំទៅចាំក្រោយមើលចាំអូខេខេយល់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 ណាចឹងណាណាចឹងហើយកុំអោយដឹកអស់គ្នាតែលេងដៃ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 ចូលតាំងពី Idol បានហោមក្នុងកម្មវិធីនេះទៀតមែនទេចូលរួយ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 ហើយអូខេបងសបុតគ្នាត្រូវហើយសបុតគ្នាត្រូវហើយយើងមុនមែននេះណាគេអ្នកបញ្យល់ពីនាទីខ្ញុំបញ្យល់ខ្ញុំខ្ញុំទាយតោះទាយសុំឡើងមកខ្ញុំបញ្យល់ពួកអីខ្ញុំបញ្យល់ញ៉ាំមីឈូសក្បាលឆ្លាតជាងអូហ្គេមទី1ចាប់ដើមមានរយៈពេល2នាទីសូមចាប់ដើមបញ្យោមកបញ្យោអាតំនិយាយឲ្យមាញ់ហ្នឹងបំអត់ទេសេរីមែនទេមនុស្សហ៎មនុស្សហ៎តែមនុស្សអារបៀបថាមកឆ្នះយើងឆ្នះយើងវាក់មុនហ្នឹងឆ្នះយើងវាក់មុនហ្នឹងអូយវិញហើយអូយឆ្នះយើងវាក់មុនអង្ការយើងមកលេងសាក់មុនហ្នឹងដល់ចេញទៅមែនទេលីឡាមែនទេជាស្អីគេមនុស្សអូភាកបាត់អូបងអើយអូសដោដោលេងអូលបៃលោដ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 ោនេះគេយកតកត្រៃអើអីគេគេចុចចិត្តអីគេច្បាច់អូ no គេចុចចិត្តអីច្បាច់ក្រូចច្បាច់ក្រូចត្រៃអូនអូសំដោលោកបាន3មក3បាន3បាន3ទៅទៅទៅហៅមួយទៅគេអាំងលក់នៅគេរែកនៅឆ្នេរនៅនៅនៅពួកគេមកអើអើនេះនេះឆោតចិត្តចាស់ណាស់នេះបែរញំរងអើអាហ្នឹងវាជាផ្កាហើយវាដល់នៅក្នុងបង់គេយកចុចមួយត្រឹមគេចុចចុចមួយតែគ្របការលឿងលឿងការណាស់បាល់លឿងទៅត្រូវមកទៅអើយលឿនមកក្មួយគេអើក្មួយគេអចាំលឿនមកអូយអាហ្នឹងមានបលាបលាតែខាងក្នុងគាត់លឿងអាហ្នឹងថ្លៃដែរតែអ្នកខ្លាចគេញ៉ាំមិនស៊ុយចានេះទេអើអូឯងអើដល់បានមិនទេអងហើយអូមកទៀតមកទៀតមកទៀតអូអាហ្នឹងក្នុងសមុទ្រអាហ្នឹងក្នុងសមុទ្រហើយធំធំឆ្លាមអើលឿនមកអើយអាហ្នឹងអាហ្នឹងអីចេះអចុយអឺនិយាយកាកាអីចេះប៉ុន្តែមិនខ្ចីទេណានេះជិះក្រាប់ហ្នឹងមិនខ្ចីទេមិនទុំអរអូអានឹងសយគេថាប៉ះសាត់ហាត់សយបើថុយឆ្ងាញ់គេជិះមើលតុងទីសំកាលឿនលឿនមកអានឹងល្វីខ្លាំងហើយគេខ្វែងហើយញន់រើអាប្រាអឺអានឹងដូចមាញ់ដែរអានឹងច្បាច់ដែរតែអានឹងជាប្រភេទអាចគេហៅធំអាធំដងអត់ទេអានឹងទៅផ្លុងអើលឿនអានឹងមួយអានឹងហ្នឹងបងអាយ៉ៃវិញអាយ៉ៃមិនតែយូរណាស់នៅអានឹងអានឹងខ្ញុំវិញទៅខាងពេលខ្ញុំឈរអុយបងអុយខ្ញុំក៏ប្រាសុចាំទៅហាមតាចាប់ឡើងអូលីយម៉េចអីដោអត់អូដោមួយឯណាដងអេខ្នោតត្រូវអូរ៉េផលល្បីអឺវ៉ាន់ដាត្រូវច្បាស់ហើយក្រុមខ្ញុំលឹកអើយអានឹងអត់ខ្ពស់ទេប៉ុន្តែឈ្មោះវាបោះទេ Nice តាច្បត់អូអាណាគេដោចឹងអូអាណាគេដោចឹងវាដោអូមួយដោអត់ទេអូអើយផ្លែឈើតែអើយផ្លែលេខ4ដូចឈ្មោះខែតចឹងផ្លែឈើអូយអូផ្លែឈើផ្លែឈើប៉ុន្តែអើយមាន3 4ជ្រុងអានឹងខាតតម្នាក់គ្រូឯងដល់ពេលផ្លែស្ពឺត្រូវអូ
អានឹងគេយកទៅថ្វាយព្រះកោងកោងកាឈុកណូផ្លែឈើអឺមចេកត្រូវអូផ្លែនឹងបរទេសពណ៌ក្រហមហើយគេយកទៅច្រឡំជាមួយអំបិលអឺសាប៉ារីត្រូវអូអើយលឿនណាស់ដូសឡោដូសឡោវ៉ាច់ត្រូវអូអានឹងអើយគ្រឿងសមុទ្រមានឈាមអឺក្រែងអងាវត្រូវលឿនណាស់អូបកុយអាក្រមត្រូវបាបបាបអូអានឹងគេយកដល់ស្ងោជ្រក់អើយស្លឹកវាមុតដៃជាណាអូស្ងោគេមូដុំដុំដាក់ស្ងោដោតដោតជីកបាត់ជីកបាត់អរេអើយដើមវាមុតដៃដើមវាមុតដៃស្រៀងខ្ទឹមវិញវិញដើមតាំងតោអុយវិញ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 អូយគុលអីយ៉ាទេមិនពីមិនពីដោតដោតអូអើយឈ្មោះផ្លែឈើប៉ុន្តែអើយបាក់មូលមូលផ្លែអីដោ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 អេដោលេងបងហើយអត់ដោហើយអើយអើយឈ្មោះវាមានភ្នំមួយនៅអើយសៀមរាបភ្នំព្រះសម័យមកចេញហ្នឹងហើយហ្នឹងហើយហ្នឹងហើយឡាកលេនមកមើលមកអើយមកអីចាក់ដៃពេលមួយអស់មកបាយបាយគ្នាទេតែប្រកួតប្រជែងនេះមើលខាងក្រៅតិចខាងក្នុងដៅដូចភ្លើងយើងទៅពុះតោះឥឡូវបងទាំងពីរក្រុមចាក់ដៅទៅអត់មកយើងស្លន់បាក់ពយល់អាចចង់ដឹងចង់ដឹងដល់ច្រើនខ្ញុំតែបាទខ្ញុំទៅមួយសូមស្រាប់បន្ទុកប្រកែមទី1ក្រុមតែឯងពុះប្រស៊ីកណ្ដាលតែមុំប្រស៊ីខ្ញុំមែនហី125បន្ទុក12បន្ទុកក្រុមប្រស៊ីទឹកឆ្លាតមានពីចំនួន9បន្ទុកហ្គេមទី2ហ្គេមនេះមានឈ្មោះថាពន្យល់ពាក្យចាំពីជុំកណ្ដាលជុំទី1ញ៉ាជុំទី2តោះជុំទី1សុំឡើងទី1អូទី1មេធីមប៉ាមេធីមណាអូខេបងបាទឥឡូវគ្រឿងទៅបង្ហាញវាសាមកខ្ញុំនឹងបងខ្ញុំណាបាទបាទបាទ1 2 3តោះបងគ្រឿងមុន1 2 3ចាប់ដើមពន្យល់បាទបាទពន្យល់អេកំណាក់ឃើញអសហើយកាត់មុខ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 រ៉េអូខេរុញឲ្យលឿនណាគុំគុំដាក់តែគេដាក់ដាក់ហូបគុំគុំចានគុំដោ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 មិនទៅចោលដល់បាត់ហើយអូរបស់គេគេពាក់ពេលពេលនេះអេដល់ដល់នេះពេលទឹកពេលទឹកពេលទឹកអឺឆាត់របស់គេពេលទឹកអើលៀងត្រូវអូខេរុញឲ្យលឿនដៃយកត្រូវដៃយកត្រូវដៃណាអឺស្រៀងសព្រាប៉ុន្តែវាមានមិញ4សອບត្រូវអូឆ្លាតណាអូឆ្លាតមែនមកលើកនេះលោកមកបាត់លឿនតិចអូដកអត់ដកអត់អាហ្នឹងវាសម្រាប់គេលៀងនេះហ៎រាប់លៀងចានហ៎ដៃដល់ឆ្នាំងត្រូវអូយអូយខ្ញុំមកហើយអូយកុំភ្លេចដកដៃកុំភ្លេចដកដៃអាហ្នឹងក្រដាស់សម្រាប់យើងខ្ជិលយើងខ្ជិលញីយើងក៏ដាក់ដល់ហ្នឹងមកសិនបោកអាវអូយបាយបកគេឥឡូវអើយអូអានឹងប្រាប់គេនេះចាក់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 ថ្មិញមែនទេឆ្លើយអើអើអើមកជិលត្រូវអូយបងយកត្រូវដៃព្រៃទៅស្គៀបយកត្រូវខ្ញុំមកកាយនឹងក្រួយយើងដាក់ទឹកយើងចាក់ខឹបស្ៀវត្រូវអើយរុញអើយអានោះមកលេរុញមករុញអើយហើយវិយ៉ាត់តារុញយូរអូសម្រាប់ថ្លឹងណាវិយ៉ាត់រុញត្រូវវិយ៉ាត់រុញបងយកត្រូវដៃអញគុំហើយគុំហើយមិនអើអើហេខ្ញុំអត់បានមើលអត់ឃើញទៅឆ្ងាយណាស់មើលឃើញទេអូប្រាប់ពីគេងខ្នើយលួតបន្តទៅនោះ
អេអីទៀតអានមានអសអត់យកអានមានអសមកលោកអូយអានកន្លែងយកអានហ្នឹងកន្លែងអានមានអសមានអសអបងអើយចាំខាងនេះអឺដាក់ទឹកហុំហុំមានពីអីមានទៅមានមានមានអត់ទៅអានេះមកដល់គេហ្នឹងនៅកន្លែងយើងមានអត់ដែរចាប់ចាប់ចាក់ចាប់ដាក់តោះបងបានឃើញណាអត់ប៉ាវណាប៉ាវ1 2 3 5ចៅមុនណាត្រៀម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 ចប់រាប់សិនរាប់សិន1 2 3ចាប់ដើមអឺអានោះវាយើងចូលប្រគល់សម្រាប់ជូតមានពាក្យមានពាក្យកុំឲ្យមានពាក្យក្នុងក្រដាស់ហ្នឹងមកប៉ាក់អានោះគេដុតពេល Happy Birthday ណាពេល Happy Birthday ពេល Happy Birthday គេដុតទៀតអើបងអីគេវាក់មកម៉ាត្រូវរត់ទៅណាយវ៉ៃទីបានហើយអានេះលុតបងបងគេថាគេចោអាហ្នឹងយើងពាក់ដៃហើយពាក់ពាក់នេះពាក់ដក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 ព្រមទៅអុយបងគេថាដៃគេថាដៃថាដៃគេថាដៃថាដៃថាដៃអអកកកកកណាកណាអីកណាប្រគុណយើងដាក់មកវាមានមានណានិយាយទៅណាអើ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 លឿនតអូយអញហូបអូអឺពាក់ដៃអើមានពាក់មានពាក់មានពាក់ដៃកុំឲ្យមានពាក់ដៃអើច្រឡំអអឺដើមចម្រៀងគេណាដើមបងមែនទេអើច្រឹងដាក់គេងក្រែទៅអញអើយដល់មកអើយទៀតអញអញមកមើលក្រែចេញត្រៃអើយអញអើយអញក្រំដើមត្រែងយោញ៉ាប់តនេះហ៎វាខ្ពើហេហ៎មិនហេត្រូវហើយមិនអាដបងទៀងហ្នឹងហើយហ្នឹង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 ហ្ន